ជំរាបសួរអស់លោកអ្នកនាងកញ្ញាដែលកំពុងបើកស្ដាប់កម្មវិធីព័ត៌មានរបស់វត្តសុខយោ FM 105.5រាជធានីភ្នំពេញវត្តសុខផ្សាយបន្ត FM 107.5ខេត្តព្រះសីហនុ 88 FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបនាងខ្ញុំក៏សូមជំរាបសួរដល់អស់លោកអ្នកនាងដែលកំពុងស្ដាប់តាមរយៈគេហទំព័ររបស់វត្តសុខយោ FM នាងខ្ញុំអ៊ុនសុកឡានៅរៀបចំកម្មវិធីរួមទាំងសហការីនៃកម្មវិធីព័ត៌មានទាំងអស់រីករាយនៅក្នុងការផ្សាយជូនលោកអ្នកនៅព័ត៌មាន
ចាស់ជាដំបងមិននឹងជម្រាបជូនព័ត៌មានពិស្ដានិងខ្ញុំសូមជូនពីមេដាការព័ត៌មានសំខាន់ៗជាមុនសិន ទំនាស់ផឹកស៊ីបាញ់សម្លាប់ម្នាក់របួសធ្ងន់ស្រាលពីអ្នកស៊ីម៉ាក់និងបង្កើនទំហំផ្ទៃដីបោះសម្អាតក្រុមមីននៅឆ្នាំ2015ទូតខ្មែរនៅម៉ាឡេស៊ីជួយសង្គ្រោះពលករខ្មែរម្នាក់ពីទូកនេសាទថៃមនុស្សចិត្ត10នាក់បានស្លាប់ដោយសារលិចទូកនៅភាគខាងលិចប្រទេសយេម៉ែនអង្គការសហប្រជាជាតិអំពាវនាវឲ្យបណ្ដាប្រទេសផ្សេងៗទទួលយកជនភៀសខ្លួនស៊ីរីព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VO
បរិមាណអ្នកបានស្លាប់ភ្លាមៗនៅនឹងកន្លែងនឹងពីរអ្នកផ្សេងទៀតរងរបួសធ្ងន់ស្រាលបន្ទាប់ពីខ្មាំងកំភ្លើងមួយក្រុមបាញ់រះលើជនរងគ្រោះនៅចំណុចផ្សារពេសេក្នុងខណ្ឌមានជ័យកាលពីយប់ថ្ងៃទី7ខែធ្នូសាវិសាលរាយការណ៍ព័ត៌មាននេះ តាមសេចក្តីរាយការណ៍ពីសមាជិកបានឲ្យដឹងថានៅវិលីម៉ង់15:30នឹង30នាទីយប់ថ្ងៃទី7ខែធ្នូមានករណីឃាតកម្មមួយដោយជនដៃដល់បានធ្វើសកម្មភាពបាញ់រះលើជនរងគ្រោះបណ្តាលឲ្យស្លាប់ម្នាក់និងរងរបួសធ្ងន់ស្រាលចំនួន2នាក់ករណីបាញ់សម្លាប់នេះគឺបានកើតឡើងនៅចំណុចផ្ទះជនរងគ្រោះម្ដុំផ្សារពេសេក្នុងសង្កាត់បឹងទំពុនខណ្ឌមានជ័យតាមសម្ដីប្រជាពលរដ្ឋនៅកន្លែងកើតហេតុបានឲ្យដឹងថាជនសង្ស័យជាខ្មាំងក
cầm lang xâm tạc cái bàn cho anh ta cùng khoát chun song sai bàn chấm nút pin nhé, nâng mặt tàu mấy cướng, nâng xâm phải đặt mũi chấm nút, cái nào bị cắt hết xâm tạc cái có bàn đầu khơi xâm bọ cọp cầm phướng chấm nút, phạm buồn cọp phong đài. Cú bên chia thác cái nào cả khoát khốn chun song sai pin nhẹ rồi mốc, nơi vì liền mong, phạm chít đập giúp ngày đó đái. Lục chun là đến song cà rốt nô cơ bàn ở rìa thành phần bên bàn đặt nón cầm lang cho pin nứt nâng chạy chế bàn tụt chul, robot command cầm phướng nâng bạc búa đài miền tít tăng thành nực nong club cầm sàn ở rọc tài mờ rồng. លោកជនរិនបានបញ្ជាក់ថាករណីខាងលើនេះគឺការចេញពីទំនាស់ផឹកស៊ីហើយជនសង្ស័យទាំងពីរនាក់ក៏បានសារភាពថាពួកគេជាអ្នកបាញ់សម្លាប់ប៉ិតមែនជនល្មើសទី1មានឈ្មោះផនសុផលអាយុ30ឆ្នាំនិងទី2ឈ្មោះជេញារាវីអាយុ21ឆ្នាំចំណែកឯជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតមានឈ្មោះជាវាសនាអាយុ28ឆ្នាំ បន្ទាប់ពីការសាកសួររបស់តុលាការនៅសាលាដំបូងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី7ខែធ្នូតុលាការបានសម្រេចដោះលែងលោកថោងបូណាប្អូនប្រុសនិងអ្នកស្រីទៀវធីតាភរិយាទី2របស់លោកថោងសរ៉ាត់និងឃុំខ្លួននៅពុកម្ដាយលោកថោងសរ៉ាត់លេងដេតរីកាព័ត៌មាននេះតុលាការបានសម្រេចឃុំខ្លួនលោកថោងចម្រើននិងអ្នកស្រីកែវសុវីដែលជាឪពុករបស់លោកថោងសរ៉ាត់នៅពន្ធនាគារប្រេសុនថ្ងៃទី7ខែធ្នូនេះបន្ទាប់ពីសាកសួរអស់រយៈពេលជាច្រើន
ស្នងការរដ្ឋាភិបាលភ្នំពេញនៅអ្វីដែលខ្លួនបាននិយាយកន្លងមកថ្ងៃមុនអាណត្តិសឡាញ់កូនយើងសៀវសៅបន្តិចទៅយើងថ្ងៃហ្នឹងយើងចូលជាញាទាំងអស់សុំតូអាដាមជួនជួនសុវណ្ណជួនជួនសុវណ្ណចាំបានទេ ខ្ញុំមកយកមកកោចចានលោកថោងចម្រើនតើតឡាការបានចោលពីបទអីខ្លះបាទខ្ញុំអត់ដឹងគឺអត់ដឹងអត់ស្គាល់ទេសូមបញ្ជាក់ថាគ្រូសាថោងស្រាត់ត្រូវបានអង្គការបរិធានីភ្នំពេញបញ្ជូនខ្លួនមកសាកសួរនៅរាជធានីភ្នំពេញកាលពីថ្ងៃទី6ខែធ្នូដើម្បីឲ្យតឡាការធ្វើការសាកសួរពាក់ព័ន្ធនឹងឃាតកម្មលោកអុកញ៉ាអឹងមិញជឺ ជាលទ្ធផលនៅថ្ងៃទី7ខែធ្នូនេះតឡាការបានសម្រេចដោះលែងប្អូនប្រុសនិងភរិយាទី2របស់លោកថោងស្រាត់ឲ្យមានសេរីភាពវិញបន្ទាប់ពីរកឃើញថាមិនមានជាប់ពាក់ព័ន្ធនឹងសំណុំរឿងបាញ់សម្លាប់លោកអុកញ៉ាអឹងមិញជឺដែលឡែកតឡាការបានសម្រេចឃុំខ្លួនលោកថោងចម្រើននិងអ្នកស្រីកែវសុវីដែលជាឪពុកម្តាយរបស់លោកថោងស្រាត់នៅពន្ធនាគារព្រៃសរជាបណ្ដោះអាសន្នដោយមិនទាន់បានសម្រេចពីបទចោទប្រកាន់នៅឡើយទេ យ៉ាងណាក៏ដោយលោកថោងចម្រើនជាឪពុកលោកថោងស្រាត់បានសុំទោសលោកជួនសវណ្ណជាសាធារណៈអំពីការលើកឡើងរបស់លោកកាលពីពេលកន្លងទៅកាលពីពេលកន្លងទៅឪពុកម្តាយរបស់លោកថោងស្រាត់បានថ្លែងក្នុងសន្និសីទកាសែតរិះគន់ចំចំទៅលើលោកជួនសវណ្ណស្នងការរាជធានីភ្នំពេញលើចំណាត់ការចាប់ខ្លួនលោកថោងស្រាត់កូនប្រុសរបស់ពួកគេ
ដោយឡែកនៅឆ្នាំ2015ខាងមុខនេះមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាហៅកាត់ថាស៊ីម៉ាក់នៅបង្កើនទំហំផ្ទៃដីក្នុងការបោសសម្អាតមីននិងគ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះដល់ទៅជាង200គីឡូម៉ែត្រក្រឡាសម្រាប់ឆ្នាំ2014នេះកត្រឹមខែវិច្ឆិកាស៊ីម៉ាក់បានបោសសម្អាតមីននិងគ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះលើផ្ទៃដីទំហំជាង90គីឡូម៉ែត្រក្រឡាខុនសុភៈរាយការណ៍ព័ត៌មាននេះ កត្រឹមខែវិច្ឆិកាឆ្នាំ2014នេះមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាស៊ីម៉ាក់បានបោសសម្អាតក្រុមមីននិងគ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះលើផ្ទៃដីទំហំជាង90គីឡូម៉ែត្រក្រឡាតាមគម្រោងក្នុងឆ្នាំ2014នេះផ្ទៃដីដែលស៊ីម៉ាក់ត្រូវរំដោះនិងបោសសម្អាតក្រុមមីននិងគ្រាប់មិនទាន់ផ្ទុះមានទំហំត្រឹមតែជាង80គីឡូម៉ែត្រក្រឡាប៉ុណ្ណោះ ប៉ុន្តែកត្រឹមខែវិច្ឆិកាស៊ីម៉ាក់បានអនុវត្តលើផែនការរហូតទៅដល់ជិតដល់%. លោកហេងរតនាប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកស៊ីម៉ាក់បានអះអាងថាសម្រាប់ឆ្នាំ2015ខាងមុខនេះស៊ីម៉ាក់នឹងបង្កើនទំហំផ្ទៃដីក្នុងការបោសសម្អាតមីននិងគ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះដល់ទៅជាង200គីឡូម៉ែត្រក្រឡាគម្រោងនេះនឹងត្រូវចំណាយថវិកាប្រមាណជាង14លានដុល្លារសហរដ្ឋអាមេរិក កាលពីឆ្នាំ2013ស៊ីម៉ាក់បានធ្វើការបោះសម្អាតផ្ទៃដីក្រុមមីនបាន82គីឡូម៉ែត្រក្រឡានិងរុករកក្រុមមីនបានជាង100,000គ្រាប់ដោយចំណាយថវិកាប្រមាណជា13លាន500ដុល្លារសហរដ្ឋអាមេរិកសម្រាប់ប្រតិបត្តិការរួមទាំងអស់ក្នុងនោះមានការបោះសម្អាតផ្ទៃដីមានក្រុមមីន80គីឡូម៉ែត្រក្រឡានិងអប់រំហ្វឹកហាត់កសាងសមត្ថភាពមន្ត្រីស៊ីម៉ាក់ផងដែរ រយៈពេល4ខែឆ្នាំ2014នេះមានប្រជាប្រដ្ឋចំនួន10នាក់បានស្លាប់និង62នាក់ផ្សេងទៀតរងរបួសដោយសារតែក្រុមមីននិងគ្រាប់មិនទាន់ផ្ទុះចំនួននេះបើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2013កន្លងទៅឃើញថាមានការកើនឡើងពោលគឺរយៈពេល4ខែឆ្នាំមុនមានអ្នករងរបួសត្រឹមតែ44នាក់និងស្លាប់តែ4នាក់ប៉ុណ្ណោះ សូមបញ្ជាក់ថាក្នុងរយៈពេលជាង20ឆ្នាំកន្លងមកនេះស៊ីម៉ាក់បានធ្វើការបោះសម្អាតផ្ទៃដីមានក្រុមមីននិងក្រុមយុទ្ធភណ្ឌមិនទាន់ផ្ទុះបានទំហំប្រមាណជា2,700គីឡូម៉ែត្រក្រឡាដោយឡែកចំពោះក្រុមមីននិងក្រុមយុទ្ធភណ្ឌមិនទាន់ផ្ទុះដែលស៊ីម៉ាក់បានកំទេចចោលគឺមានចំនួន លោកអមសំអាតប្រធានផ្នែកបច្ចេកទេសស៊ើបអង្កេតរបស់អង្គការលីកាដូបានអះអាងថាការគោរពសិទ្ធិមនុស្សនៅប្រទេសកម្ពុជាក្នុងឆ្នាំ2014នេះគឺមានការវិវត្តទៅតាមនយោបាយខណៈពេលដែលនយោបាយនៅក្នុងប្រទេសមានភាពតានតឹងការគោរពសិទ្ធិមនុស្សក៏ធ្លាក់ចុះយ៉ាងធ្ងន់ធ្ងរដែរគុណសម្បូរជូនព័ត៌មានបន្ថែមថ្ងៃទី10ធ្នូដែលជាថ្ងៃប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិចិត្ត1សប្តាហ៍មុននឹងការប្រារព្ធទិវានេះ មានក្រុមអង្គការសង្គមស៊ីវិលប្រសង់នឹងប្រជាពលរដ្ឋមួយចំនួនបានធ្វើសកម្មភាពដង្ហែក្បួនធម្មយាត្រាពីបណ្ដាខេត្តចំនួន6មកកាន់រាជធានីភ្នំពេញដើម្បីយកញត្តិរបស់ពួកគេយកទៅដាក់រដ្ឋសភានៅថ្ងៃទី10ធ្នូដែលជាថ្ងៃទិវាសកលស្តីអំពីសិទ្ធិមនុស្សលោកអមសំអាតប្រធានបច្ចេកទេសស៊ើបអង្កេតរបស់អង្គការលីកាដូបានអះអាងថានៅក្នុងឆ្នាំ2014នេះការគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាមានការវិវត្តទៅតាមនយោបាយ នៅឆ្នាំ2014នេះយើងឃើញថាស្ថានភាពសិទ្ធិមនុស្សវាវិវត្តទៅតាមផ្នែកនយោបាយទៅវិញអញ្ចឹងនៅពេលដែលស្ថានភាពនយោបាយមានការតានតឹងស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាបានធ្លាក់ចុះយ៉ាងធ្ងន់ធ្ងរឆ្លើយតបទៅនឹងបញ្ហាខាងលើលោកស្រីមូសុហួរអ្នកតំណាងរាជរបស់គណៈបក្សសង្គ្រោះជាតិបានបំភ្លឺទៅលើបញ្ហានេះ លោកអមសំអាតគាត់មានប្រចាំនឹងត្រឹមត្រូវហើយគឺនៅពេលណាដែលមានការតឹងតែងនៅស្ថានភាពនយោបាយ គឺអ្នកដែលត្រូវជាប់ក្នុងនយោបាយដែរគឺអ្នកនយោបាយឬសកម្មជនដែលគ្រប់គ្រងគណៈបកឬក៏សកម្មជនដីធ្លីឬសកម្មជនគ្រប់គ្រងសិទ្ធិមនុស្សដោយឡែកលោកកែមលែងតាមដានស្ថានភាពសង្គមកម្ពុជាបានសង្កត់ធ្ងន់ថាអ្នកគ្រប់គ្រងគណៈបកនយោបាយត្រូវបានអ្នកនយោបាយប្រើប្រាស់ទើបធ្វើឲ្យមានការរងគ្រោះ ច្រើនជាពលរដ្ឋសាមញ្ញអ្នកគ្រប់គ្រងគណៈបកនយោបាយនឹងត្រូវបានអ្នកនយោបាយប្រើប្រាស់ដើម្បីមហិច្ឆតានយោបាយបើទោះបីជានឹងមានស្លាប់មានដំបូងមានចាត់ដាក់គ្រប់អីក៏ដោយគាត់ចាត់ទុកថានឹងវាជាកូនត្រីរបស់គាត់ត្រូវទៅឲ្យគេស៊ីហើយអ្នកដែលស៊ីនឹងត្រូវចង់ស៊ីតែកូនត្រីនឹងទៅទៀតអត់ស៊ីសេះអត់ស៊ីស្ទូកអញ្ចឹងទៅយើងគិតថាស្ថានភាពនឹងវារៀងធ្ងន់ធ្ងរច្រើនទោះបីជាយ៉ាងណាក៏
ប្រទេសមានការរីកចម្រើនទាំងផ្នែកសេដ្ឋកិច្ចនិងការគោរពសិទ្ធិមនុស្សផងដែរជាក់ស្ដែងដូចជាបច្ចុប្បន្នគណៈបកទាំងពីរបានកំពុងរួមគ្នាក្នុងការធ្វើកំណែទម្រង់លើក្រសួងស្ថាប័នរដ្ឋាភិបាលមួយចំនួន ដើម្បីតម្លាភាពយុត្តិធម៌និងការគោរពសិទ្ធិមនុស្ស គូរំលឹកថានៅថ្ងៃទី 16 គឺជាថ្ងៃប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ
hai bề chia nơi chạm cam bề chia có chia sẽ mai chắc này hạt tê khay nơi sạc đầy thay cá đây âm pi sạc mình núi chia sạc con nít phòng đài đại lai polaco mình nẹt thời ban than tụt campuchia prajam prate malaysia ban chui sừng cướp pi tu nơi sạt thay nị bờ dương tam nị khát rập sơn đại prean nốt nơi rodom arun đẹp mấy ai đã kia đi chật tụt campuchia prajam prate malaysia cả bị thay ngày tì buôn khai thnu sập hòn bề há chun bỏ đam mê mình thèm ពលករងគ្រោះខ្មែរម្នាក់ឈ្មោះឈឿនឈៀងត្រូវបានស្ថានទូតកម្ពុជាប្រចាំប្រទេសម៉ាឡេស៊ីជួយសង្គ្រោះលើទូកនេសាទថៃបន្ទាប់ពីមានចំនួនជាមួយជនជាតិថៃហើយបានលោតចូលក្នុងទឹកសមុទ្រយោងតាមលិខិតរបស់សម្តេចព្រះអនុជនរោត្តមអរុណរស្មីអាយកិរិយទូតកម្ពុជាប្រចាំប្រទេសម៉ាឡេស៊ីចុះថ្ងៃទី4ខែធ្នូបានបានដឹងថាក្រុមហ៊ុនម៉ារីតាមនេតវើកម៉ាឡេស៊ីបានទូរស័ព្ទប្រាប់ស្ថានទូតកម្ពុជាថា មានជនជាតិខ្មែរម្នាក់ត្រូវបានកប៉ាល់ឈ្មោះអឹមធីណេយូនីវើរបស់ក្រុមហ៊ុនម៉ារីតាមនេតវើកបានជួយសង្គ្រោះពលករខ្មែររងគ្រោះពីក្នុងសមុទ្រនៅខេត្តជូហូជាប់ព្រំដែនប្រទេសសិង្ហបុរីនិងបានស្នើឲ្យស្ថានទូតជួយអន្តរាគមន៍ទៅលើពលករខ្មែររូបនេះលិខិតដដាលបានបញ្ជាក់ទៀតថាក្រោយទទួលបានព័ត៌មានដូច្នេះមន្ត្រីទូតកម្ពុជាបានចុះអន្តរាគមន៍ទៅមន្ត្រីប៉ូលីសអន្តរប្រវេសន៍ម៉ាឡេស៊ីព្រមដឹកពលកររងគ្រោ
ปุลกอรงครัวมอกันมิโตประเทศยืมไว้หนุ่มตี รัฐบาลญี่ปุ่นตามระยะที่ภาคีสหประชาชาติอันตรายญี่ปุ่นให้กัตฮาใจกาโครงการลุ่มอ้อเฮทาราชนาสมปองมวยจำนวนในกัมพูชีลังวิ้งในขนมอมลงชนำปีปอนดับพรำคังมุกนี้การอ่างนี้เฟอร์ล้างบรรทัดปีมีนกาจอฮาทะเลค้าเลือกกำรงสหประชาชาติกาปัจจัยกติญี่ปุ่นได้ปีกาปงเริงเลือกกาตรุปินนัดหนึ่งไทยต้อมจุจุลังวิ้งในสเปียนทนอลระเวียงรถมันตรีกระทรวงสาธารณการจิมวยหนึ่งองค์การใจกาการปีเปิลทำไมนี้เอื้อนเพร้าริกาปอดามิ้นมันไทม โดยเมื่อเคยท่าให้ทารัชนาสมปองมวยจำนวนในกัมพูชีเตรียมการจำนวนดังใบเถื่อกาไกลลำอ้อลังเวงอย่างเมียนเพียประสาลังนุกรมการเงินญี่ปุ่นรวมดำเนินจำนวนมันเตรียมในยุคกฐานพลอยทนอลบานจบพินิจเลยตีตังสเปียนทนอลหนึ่งบานสเปียจำนวนในยุคกฐานมิจฉาโดลมันตีสาธารณการหนึ่งดักจำนวนมวยจำนวนดังใบพัดดอกกาพิพิษะสำหรับกาไกลลำอ้อลังเวงตุนเติมหนึ่งนี้กัมพูชีญี่ปุ่นบานเถื่อกาพงเรื่องการตรวจพินิจหนึ่งไทยต้อมจุจุลังเวงในสเปียนทนอลตามระยะกาจอฮาท
ជាសមាជិកនៃហត្ថលេខីនៃសេចក្តីថ្លែងការណ៍ស្ដីអំពីសិទ្ធិរបស់ជនរណការនិងដឹកជញ្ជូននិងលោកហេរូឈីតាកេអូឈីប្រធានក្រុមការងារសិក្សាគម្រោងលំអិតរបស់ទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនចៃកាដោយឡែកថ្មីៗនេះជប៉ុនក៏បានសម្លឹងមើលឃើញនៅគម្រោងមួយសម្រាប់ការជួសជុលស្ពានជ្រោយចង្វាចាស់ឡើងវិញនៅចុងឆ្នាំ2015ខាងមុខនេះដែលស្ពានមួយនេះគឺជាជំនួយឥតសំណងរបស់រាជរដ្ឋាភិបាលជប៉ុនដល់កម្ពុ
ក្នុងឆ្នាំ2015ខាងមុខហើយគម្រោងនេះដើម្បីពង្រឹងនិងបង្កើនសមត្ថភាពដល់នាយកដ្ឋានផ្លូវថ្នល់បណ្ដាមន្ត្រីសាធារណការនិងដឹកជញ្ជូនរាជធានីខេត្តនាយកដ្ឋាននិងមជ្ឈមណ្ឌលពាក់ព័ន្ធផ្សេងៗទៀតជាពិសេសគឺផ្ដោតខ្លាំងទៅលើបញ្ហាផ្លូវថ្នល់និងស្ពាននៅកម្ពុជាកាលពីពេលថ្មីៗនេះថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិបានស្នើឲ្យមានការបង្កើតក្រុមភៀសទិចនៅរដ្ឋសភាដែលមានឋានៈស្មើនាយករដ្
ในรัฐสภาพินี้ก็มีสมนัวจิตจานเตรียมบานจัดสูบของได้ตากรมพิจิตรรัฐสภาเชียไว้มีตัวเนตีเอาไว้คลาหนึ่งมีประหยัดเอาไว้คลากรายการบังคับยื่นหนึ่งวันหมอกลำอัดปอดมีนี่ในขนมเนตีเหตุการณ์สำคัญเนี่ยเป็นปฏิกิริย์ได้มีบัตรอันรักกุมปีสาวิซัล จุดเริ่มในการตู้ต้อนในการยบัตรระบบกรมหุ่นอีซีคอมไอเลอร์นี้การตู้ต้อนในการยบัตรจมูกในกรมหุ่นอีซีคอมการแต่งยีสรูปบัมพอดกรมหุ่นอีซีคอมมีจุดเริ่มจิตจานสำหรับลูกเนี้ยหนึ่งกรมหุ่นระบบเนี้ยควรการจุดเริ่มลูกเนี้ยอาจควรการจุดเริ่มบัตรประตามระยะตู้รูปสัตว์ใดหรือตามระยะอีคาเฟ่หรือป้อมจิตใส่ประเลยตีตั้งแต่ปรามระบบเยื่อหนามวยกบาลเด็กน้องเรียนจะมีผึ่งปิ้งเล็งพุ่นกันไล่เตี้ยตู้เต้าประติสำหรับป้อนมีบอลแถมสมโจทย์ในการเ
ลำดับปัวในกัมพูชี
ព័ត៌មានអន្តរជាតិ តាមការចុះផ្សាយរបស់បណ្ដាញសារព័ត៌មានBBCបានដឹងថាមនុស្សប្រមាណ70នាក់បានស្លាប់បាត់បង់ជីវិតបន្ទាប់ពីទូកដឹកពួកគេបានលិចក្រោយពេលចាកចេញពីកំពង់ផែអាល់ម៉ាហាប្រទេសយេម៉ែនទូកនេះត្រូវបានលិចកាលពីថ្ងៃសៅរ៍ដោយសារតែមានខ្យល់និងរលកខ្លាំងពេកចំណែកឯភាគច្រើននៃមនុស្សនៅលើទូកដែលលិចគឺជាជនជាតិអេសជូពីគួរបញ្ជាក់ថាក្រុមជនចំណាក់ស្រុកដែលចាកចេញតាមទូកទាំង6ប្រធានីគឺដើម្បីស្វែងរកការងារនិងជីវរស់នៅដែលល្អប្
ในรอยชั่งน้ำมีนจนจำนวนสระมันติดเนื้อเต้บานสลับดอยซาแต่การทั่วดำเนินตามตุ๊กเตียงประทอยประธานดำใบอนาคตระบบผู้เกณฑ์ในเปรคังมุกดอยไล่จำนวนจนเพียคลุนซีรีบานการล้างเชียบันต่อบันต่อปีมวยชั่งเติมมวยชั่งดอยซาไตจุ่มลู่จิมวยกาการล้างในเนื้อเพียคลุนการแต่ชั่งนี้องค์การสหประชาชาติบานเจนสิกระดิ่งอมพิวเนียวมวยเอาไปบรรดาประเทศดัตเต้ตัวยกผู้เกณฑ์อย่างติดหน้าดับประบายมันเนื้อขนมมวยประเทศเป็นเพย์นาฬิกาปอดอเมริกัน องค์การสหประชาชาติในทุกไงตีประมาณ1นุนีบานเจนจะกระไดอมพิวเนียมุ้ยเอาประเทศจัดแข็งต่อตัวตัวยกจนเพคลุนสรีดับประมาณ1นุนีในขนมมวยประเทศได้จนเพคลุนถึงอนุบานจุ่มเลือดสาตายจุ่มลูกขนมประเทศสรีการตัดตัวแบบนี้ดับสาตายจุ่มลุ่นจนเพคลุนอาจยังการหลังให้ประสันบาขมิ้นประเทศนาตัวตัวยกปุ๋ยวิอาจจะพอปักปอลมุ้ยสำหรับการเนรบาจุนเพคลุนถึงอนุ ตามการบัญชีปีการยาไลในอุดมสนองการองค์การสหประชาชาติสำหรับจนเพคลุนบานอดังทาจำนวนจนเพคลุนขนมประเทศสรีอาจยังเป็นปรามพิร้อยในจำนวนประชาชนเพคลุนสรับในจงชนะปีป้อนอปรามโดยใช้บ่าวมีนประเทศนาอาจจะตัวยกจนเพคลุนสรีต้องดับประบายเมืองและขนมมวยประเทศพร้อมเตรียมการพัฒนาเชี่ยกันจับจำนวนหนึ่งกายกลมตรออมเศรษฐกิจดาวประเทศถึงนู้วิอาจจะการเลือกจัดไอปุ๊กให้บางทวีตัวยกจนเพคลุนสรี การยาไลในอุดมสนองการองค์การสหประชาชาติสำหรับจนเพคลุนบ้านอ่างทากาบางทวีตตัวยกจนเพคลุนนี้ก็จะการรวมจำหน่ายมวยถวยมินสเตอร์เพียบอย่างนั้นก็ได้จะต้องตระหนักปัญหาขังเลือหนึ่งตระลึกยกเตอร์พิพิซ่าในขนมสันนิษฐานมวยในที่กรงเซนเอลในประเทศสวิตในทั้งไงองค์กรที่ประมุ่นถูกส้มจะทำเป็นตัวปีระยะเปลี่ยนใบชั่งน้ำในการประยุทธ์ขณีในขนมประเทศสรีจนเพคลุนจะอันเชียงใบเลนปีเสนะบ้านโจชมุนในขนมประเทศจัดแข็งดังใบสมสัดจวกเก่า จำนวนนี้ตระบาลเกจือเจ็ดหานังการล่างดอลใบเลนประมุ่ยสันเนะในจงชนะปีป้อนอปรามจำโปประเทศได้จะตู้ยกจนเพคลุนเอาโจชมวจราอันเชิงเก๋คือเมียนตุกี้หนึ่งเหลียบังดอยเมียนจำนวนเชียงมูลินะขนมประเทศมุยรีไอประเทศดอเตียดโดยเจียประเทศในชุมสมุทรนังอเมริกาตินจะดำก็ตระบาลตีพนักงานจนเพคลุนองค์การสหประชาชาติอัมพีวันิวอาจจะตู้ยกจนเพคลุนตามได้ทั่วบ้านใด ยังในตายในยีเปียปอนจีมวยประเทศซีรีดาดายสันทกรบใบจำนวนปีกันไล่บานล้วนลื้อในกรงดับมาประเทศซีรีกาลปีทไงอัตต์ซีรีบานจับประกันการตมเลกรอบไปเลือกการนี้จีสกามาเพียบรบอิสราเอลได้มีนบ่มนองกลมตรอกรมสกามประยุทธ์ในซีรีนังมายังเตี้ยดำใบตุบสกัดตมเนตตมนงยุทธีระวิงซีรีนังสัมปวนในมัดซีรีในลิบังได้ทรวบจีสเตอร์จีมวยอิสราเอลเลียงทีดาหรือกาป้อดมินนี่อิสราเอลบานคลินเปียนโจเตอร์บมตุกรอบใบ ในขนมติกรองดาบ้าโปรเตสซีจำนวนปีกันไหลมวยกันไหลในกบายประเลี้ยนจนหออันตรายเจ็ดกรองดาไหมได้เจ็ดติกรองทอมตีปีระบอสซีนั่งมวยกันไหลเตียนเนยดัมบอนดีไหมนิรเชลทั้งแอตตีปรำปีธนุชนำปีป้อนดับบุญกาวีประหานิมันบรรดาไอมนุษย์สลับบัดบองชีวิตหรือรองระบุนุเตกรอนตายบรรดาไอคอยคาตรอบสมบัติติดตัวนิบตามโยเทียซีรีบันทเวสิกได้ทลายการเนตามกันเจาะตรูตัวรอดดันไล่บตามโลกเรมีอับดอลรามัน ในอังเกตการสมนุษย์ซีรีบันไอดังแท้ติดตั้งจังปีกันแหลงได้อิสราเอลบันวีประหานุคือเจตีตั้งได้ซีรีปราสำหรับตุกอาวุธจะต้องตั้งหัดการขังเลยนี้ซีรีบันจัดประกันจมพูการตำแหลกครอบปีเลอาการบอิสราเอลแท้จีสกามาเพียบกอมตรอกรมสกามประยุทธ์ในซีรีหนึ่งปู่อิสลามไอซิสการจัดประกันมุติสคืออิสราเอลมีบ่มน้องเรียงการบรรจุอาวุธซีรีหนึ่งสมปนอเมริกซีรีในลิบังมีปู่ฮิบอลา ผู้ฮิบอลาทลอปาตังกิดเหนือจมูกอิสราเอลการได้สิริบานหลุดลอยในลิบังกาปิชนาเมื่อปั้มระบุโดยไปสปีให้ทางสังเครียมลิบังกูบัญชาทางการจัดประกันนี้มันเป็นการชะลอยต่อปีอิสราเอลดูลอยให้จะตู้เตอร์รอการวีประหะอิสราเอลมันได้อาธิบายนามุตีในรัสเซียทั้งไงเดดเอลอิสราเอลบันฮอกโรเวอร์ในตึกในลิบังผ่องใด
ដែលបានចូលរួមក្នុងការប្រឆាំងនឹងរដ្ឋាភិបាលអាណានិគមបារាំងនិងអង្គការសហប្រជាជាតិគូរំលឹកផងដែរថាអ៊ីស្រាអែលបានចាប់ផ្ដើមវាយឆ្មក់តាមអាកាសរបស់ខ្លួននៅក្នុងប្រទេសសេរីចាប់តាំងពីផ្ទុះការបោះបោរប្រដាប់អាវុធនៅសេរីឆ្នាំ2006និងអស់បន្លាយមកទល់ពេលនេះហើយជាព្រឹត្តិការណ៍បោះបោរប្រឆាំងទៅនឹងលោកប្រធានាធិបតីបាសាអាឡាសាតផងដែរ លោកអានណានអែលស៊ូគ្រីជូម៉ាត្រូវបានគេដឹងថាជាមេដឹកនាំជាន់ខ្ពស់អាល់កេដាម្នាក់ដែលជាអង្គការសកម្មប្រយុទ្ធដ៏មានឥទ្ធិពលនៅលើពិភពលោកត្រូវបានមន្ត្រីប៉ាគីស្ថានបញ្ជាក់ថាបានស្លាប់បាត់បង់ជីវិតហើយបន្ទាប់ពីមានការវាយឆ្មក់នៅព្រំប្រទល់ប៉ាគីស្ថានជាមួយប្រទេសអាហ្គានីស្ថានគូបញ្ជាក់ថាភេរវករអានណានអែលស៊ូគ្រីជូម៉ាជាបុគ្គលម្នាក់ដែលអាមេរិកបានតាមប្រម៉ាញ់ជាយូរឆ្នាំមកហើយសូមស្ដាប់ស
ในสกเดทไลน์กาได้อัมพีสตรีปรมวยไข่ธนูតំបន់ភៀកពីយន់ប្រទេសប៉ាគីស្ថានត្រូវបានគេដឹងថាជាទីតាំងលាក់ខ្លួនដំបូងគេរបស់ក្រុមអាកៃដានិងសម្ព័ន្ធមិត្តរបស់ក្រុមនេះបន្ទាប់ពីមានការវាយប្រហារនៅអាមេរិកកាលពីឆ្នាំ2001លោកអានណាអាល់ជាបុគ្គលសំខាន់ម្នាក់ដែលអាមេរិកបានប្រកាសនៅទូទាំងពិភពលោកនៅក្នុងការតាមចាប់ខ្លួនអរិយៈពេលជាង10ឆ្នាំមកហើយការតាមប្រម៉ាញ់នេះគឺបានធ្វើឡើងបន្ទាប់ពីលោកអានណាអាល់បានជាប់ពាក់ព័ន្ធទៅនឹងការវាយប្រហារភេរវកម្
ខ្លួនក្រុមមជ្ឈបាយនៅក្នុងនោះក៏មានការប្រកាសជូនរង្វាន់ជាទឹកប្រាក់ចំនួន5លានដុល្លារអាមេរិកប្រសិនបើមានបុគ្គលណាម្នាក់បានដឹងនិងរាយការណ៍អំពីទីតាំងលាក់ខ្លួន លោកអាណាអាល់មិនត្រឹមតែចោទប្រកាន់ពីការរៀបគម្រោងនឹងចូលរួមនៅក្នុងសកម្មយុទ្ធវាយប្រហារដ៏ធំនៅអាមេរិកប៉ុណ្ណោះទេថែមទាំងត្រូវបានចោទប្រកាន់ពីការរៀបគម្រោងវាយប្រហារនៅប៉ាណាម៉ានៅវេះនឹងទីក្រុងឡុងចក្រភពអង់គ្លេសទៀតផងគូបញ្ជាក់ថាលោកអាណាអាល់កើតនៅអារ៉ាប៊ីសាអូឌីលោកបានផ្លាស់ប្ដូរទីលំនៅទៅរស់នៅសហរដ្ឋអាមេរិកជាមួយឪពុកម្ដាយតាំងពីអាយុ5ឆ្នាំលោកអាណាអាល់ធ្លាប់បានសិក្សាវគ
ปอดมีนอปธรรมดอยกีมองโอดมีมัตสัญญาบัญชีกุลนภีปิซาตึกบริษัทอารัลรวมกำลังคณีดำใบบรรลุสะทอEasy.comจีบไนท์มุ้ยในสหกรมรบแน่ขยมปอดป้อนดำเนินเหลือนรอฮะหนึ่งชั่วโมงจูนลูกเนี่ยอย่างเพื่อประกอบ มันเตรียมแต่ปอดมีนกากรมแสนอบรุ้มนั่งจำแนกดังสมัยสมัยหรือบางสายจูนจีเรียงรอไงเอาไว้ได้ไปใส่เด่นเด่นนู้ขยมจีจึงไอ้ขนมกาบสอบสายเป็นเอกกรรมเสบากรรมเตอร์อัตเตอร์จุนอารบาลุกเนี่ยอย่างมิตรประเสริฐเพียบวัดชื่อวิโยเอฟเอ็มจะได้กูฟ้ายปอดมีนคอมแสนนั่งได้กูสอบสายเป็นเอกกรรมอารบาลุกเนี่ยตุ้มเนี่ยตุ้มนองสายตามระยะเล็กโซนจัดสับปรำปีหกสับแปดสับปรำแปดสับปรำใบโซนนอกปรำมุ้ย สามสิบสามปีเจ็ดสิบมวยเจ็ดสิบมวยประยมันสตาร์จิตีเมตรัยลงในกำปองสตาร์กามิธีปอดมีนระบบวัตชูวิโยไอฟัมกามิธีสายบรรทอกือจีนิตีเหตุการสำคัญเหตุการสำคัญในเทนิสซาวิซาลหนึ่งปนโยลอมปีตากรมพิทิกนรสพีเจวัยกลายปีเหตุการสำคัญลงในนักบ้านสตาร์การสังขัยประกาศประจำสัปดาห์ได้เรียบจอมจุนได้เลยเด็ดบรรทบปีสังขัยประกาศประจำสัปดาห์ลงในนักบ้านสตาร์บรรจการได้เรียบจอมจุนได้เรียบจำร้านได้ปีจูวัยเรียบจอมกามิธีสับ ให้ในจงการวิธีปอดมีนไทยนี้นิ่งขยมนั่งสังขัยจุนปอดมีนสำคัญสำคัญลังวิญลูกเนี่ยกล่องฟงสนับค้าสายปิดชุกขมายอันตรายจีดวิโยเอฟเอ็มเหตุการณ์สำคัญ การปีเปิลทำไมนี่ขณะดังนอมคณะปะสังกูเจียดบานสนาอิมียนกาบังกัดกรมเพียติกในรัฐสภีได้มีฐานะสมานิยุรมตรีจีกาจับอารมณ์มีประชีพประวัติจิตรันในมันตอนโยชมาธาตาเอาไว้เตยจีกรมเพียติกในรัฐสภีขณะได้มันตอนโยลปีอัธนัยก็โดยจีกูบ่มน้องในกาบังกัดกรมเพียติกในรัฐสภีนี้
ក៏មានសំណួរជាច្រើនត្រូវបានចោទសួរផងដែរតើក្រុមភៀតតិចនៅរដ្ឋសភាជាអ្វីមានតួនាទីអ្វីខ្លះនិងមានប្រយោជន៍អ្វីខ្លះក្រោយការបង្កើតនោះសូមអស់លោកអ្នកនាងកញ្ញាស្ដាប់ការអន្តរាគមន៍ពីសាវិសាលនៅក្នុងនាទីហេតុការណ៍សំខាន់ដូចតទៅសួស្ដីវិសាលបាទសួស្ដីសុកឡាបាទ จ่าวิสาลโดยอวัยดาวิสาลบานดังรุ่ยมหาธาลุกสมเรียงซีประเทียนคณะปะสังครูเชิดเนื้อขนงกิจประชุมเป็นองรสัพเพียกาลปีเปิลทำไมนี่บานสนาดอนลุกเฮงสำรันประเทียนรสัพเพียปิจารณาบังการกรมเพียติดเนื้อรสัพเพียได้มีฐานะสมาในยุโรปไตรปัญไตอวัยได้จิกาจับร้อมตรองทางมีนประชีพประวัติจิจารณ์หันเนื้อเหมือนต้นโยชบาธาตาอวัยเตยจีกรมเพียติดเนื้อรสัพเพียนี่นาลายเตจ่าโดยชนะวิสาลอาจเป็นเจ้าบานเตธาตากรมเพียติดเนื้อรสัพเพียเจียวัย ให้ตาการบังการกรมเพียรเต็งในรสสะพีนี้มีประโยชน์เอาไว้ค่าวิสาลจ้ะบ่าวคนจราจรสกลาจีกาปัตนะสำหรับเพียธากรมเพียรเต็งในรสสะพีนี้ประกอบนาธามีนประชีพรอดมือจำนวนคือลูกเนื้อเหมือนตอนโยลจุบานในหลายตีให้ดลายสำหรับกูบ่มนองสำคัญในการบังการในกรมเพียรเต็งในรสสะพีนี้ก็ประหารจีปุกอดคือเหมือนตอนโยลเอาลมอนุได ដោយសារតែមានចម្ងល់ជាច្រើនតាក់ទងជាមួយនឹងការបង្កើតក្រុមភៀតតេញរដ្ឋសភានេះលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដែលជាអ្នកស្នើឲ្យមានការបង្កើតនោះក៏ធ្លាប់បានបញ្ជាក់ដែរថាក្រុមភៀតតេញរដ្ឋសភាគឺជាក្រុមអ្នកតំណាងរាស្ត្រមកពីគណៈបកក្រៅរដ្ឋាភិបាលដែលយើងធ្លាប់ហៅថាគណៈបកប្រឆាំងក្រុមភៀតតេញរដ្ឋសភានេះគឺជាស្ថាប័នថ្មីមួយដែលនឹងមានចែងនៅក្នុងបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាផងដែរ ដោយឡែកសម្រាប់ការបង្កើតក្រុមភៀតតេញរដ្ឋសភាគឺដើម្បីនិរន្តរភាពដែលបុគ្គលម្នាក់ម្នាក់ជាសមាជិកគឺមិនអាចមានឡើយតំណាងរាស្ត្រម្នាក់ម្នាក់នៅរដ្ឋសភាគ្រាន់តែជាបុគ្គលទេដែលនឹងបាត់បង់តួនាទីរបស់ខ្លួនពេលដែលចប់អាណត្តិតែក្រុមតំណាងរាស្ត្រនៅរដ្ឋសភាគឺជាស្ថាប័នដែលមានសម្លេងខ្លាំងជាងតំណាងរាស្ត្រម្នាក់ម្នាក់ជាបុគ្គលហើយនឹងដំណើរការជាស្ថាពរឧទាហរណ៍ដូចជាព្រះមហាក្សត្រមិនមែនត្រឹមត
ដែលគេអាចដករឬក៏បដូរបានយ៉ាងងាយតែគណៈរដ្ឋមន្ត្រីជាស្ថាប័នដែលមានទួនាទីជារដ្ឋាភិបាលដែលជាស្ថាប័នដែលប្រទេសត្រូវរក្សាឲ្យមានជានិច្ច ដោយឡែកសម្រាប់ក្រុមតំណាងរាជរដ្ឋសភាក៏ដូចគ្នាដែរគឺជាស្ថាប័នដែលមានតួនាទីរបស់ខ្លួនកំណត់ដោយច្បាប់ហើយដំណើរការជារៀងរហូតទោះបីជាមានសមាជិកយ៉ាងណាក៏ដោយនៅពេលអនាគតនេះគឺជាការលើកឡើងរបស់លោកអសំរងស៊ីតកតងជាមួយនឹងថាតើអ្វីទៅជាក្រុមភៀតតិចនៅរដ្ឋសភានេះគឺដើម្បីជាមរតកនយោបាយបាទទុកឲ្យខ្មែរចំនួនក្រោយអនុវត្តជាបន្តបន្ទាប់តកតងជាមួយនឹងការយកនៅយុទ្ធសាស្ត្រសន្តិនិកជាចម្បងក្នុងការដោះស្រាយ
ក្រុមភៀកតិចនៅរដ្ឋសភានេះនឹងដណ្ដើមតួនាទីពីតំណាងរាស្ត្រនីមួយៗបានដែរឬទេវិសាល បាទសម្រាប់ស្ថាប័នអធិមីមួយនេះគឺមិនជ្រៀតជ្រែកទូនាទីអ្នកតំណាងរាស្ត្រហើយក៏មិនមកដណ្ដើមឬក៏លុបបំបាត់ទូនាទីបច្ចុប្បន្នរបស់តំណាងរាស្ត្រម្នាក់ៗជាបុគ្គលនោះដែរតំណាងរាស្ត្រម្នាក់ៗជាបុគ្គលនឹងបន្តទូនាទីរបស់ខ្លួនដោយអមុនធម្មតាតែស្ថាប័នក្រុមភៀកតិចដែលប្រមូលផ្ដុំដោយតំណាងរាស្ត្រទាំងអស់មកពីគណៈបកអក្រៅរដ្ឋាភិបាលគឺមានទូនាទីបន្ថែមបាទទៅលើទូនាទីរបស់អ្នកតំណាងរាស្ត្រ
ហើយនឹងទី3នោះគឺអន្តរាគមន៍ជួយដល់ប្រជាពលរដ្ឋនៅក្នុងមណ្ឌលរបស់ខ្លួនប៉ុន្តែសម្រាប់ស្ថាប័នក្រមតំណាងរាស្ត្រមកពីគណៈបកក្រៅរដ្ឋាភិបាលឬក៏ហៅថាក្រមអភិទេញរដ្ឋសភានេះមានតួនាទីសម្របសម្រួលការងារនៃអ្នកតំណាងរាស្ត្រទាំងអស់ដែលជាសមាជិកនៃក្រមដើម្បីបង្កើតនៅប្រសិទ្ធភាពការងាររួមនៃអ្នកតំណាងរាស្ត្រទាំងអស់ ទូនាទីមួយទៀតនៃក្រមអភិទេញនរដ្ឋសភានេះគឺតាក់ទងជាមួយនឹងការងារនយោបាយរួមជាមួយនឹងក្រមអភិចារណរដ្ឋសភាដែលប្រមូលផ្ដុំតំណាងរាស្ត្រមកពីគណៈបកក្នុងរដ្ឋាភិបាលជាចុងក្រោយប្រធាននៃក្រមអភិទេញនរដ្ឋសភាជាគូសន្ទនាជាមួយនឹងថ្នាក់ដឹកនាំកំពូលរដ្ឋាភិបាលក្នុងការដោះស្រាយបញ្ហារបស់ប្រទេសជាតិទាំងមូលបាទ จ้ะอาเซียนสำนวนจังไกรวิสาลตาประเทศกรมเพียรติในรัฐสภาได้มีฐานะสมานิยุรมนตรีมีอำนาจอย่างนาได้จ้ะบัสกล่าขยมกฐานี่คือจีสำนวนละอ้อหายก็จีสำนวนทลอบเตอร์บานซาเทรนาจุนลึกลางจีจำงอลยังจรานพองได้กันลองมกลูกซ้ำดังซีกบานลึกลางพองได้ทายังนากระดาษบาตัวใบจีฐานะสมานิยุรมนตรี
ដែលប្រធានក្រុមភៀតតិចនៅរដ្ឋសភានេះគឺគ្មានអំណាចទៅលើអង្គការនីតិប្រតិបត្តិឡើយឋានៈស្មើនឹងនាយករដ្ឋមន្ត្រីគឺគ្រាន់តែជាឋានៈជាកិត្តិយសនិងជានិមិត្តរូបតែប៉ុណ្ណោះដែលកំណត់ឡើងដើម្បីឲ្យប្រធានក្រុមភៀតតិចនឹងធ្វើការសន្ទនាជាមួយនឹងប្រមុខរាជរដ្ឋាភិបាលក្នុងឋានៈមួយដែលស្មើគ្នាហើយក្នុងនេះដើម្បីឲ្យមានការសន្ទនាមានតុល្យភាពនិងអត្តន័យពេញលេញ ចៅអគុណវិសាដែលបានចូលរួមអន្តរកម្មតេតតទៅនឹងអតាអវ័យទៅជាក្រុមភេតិចនៅរដ្ឋសភាចាស់សូមអគុណវិសាសូមជម្រាបលាចាបាទអគុណច្រើនសុខឡាបាទជម្រាបលាបាទបាទខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបាទខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវត្ថុខ្មែរអន្តរជាតិ រហ័សទាន់ចិត្តនឹងចំណេញថាវិការស៊ីម៉ង់អូតគឺជាស៊ីម៉ង់តែមួយគត់ដែលចុងជឿរឿងស៊ីម៉ង់អូតមានមុខសញ្ញាបញ្ជាក់ពីគុណភាពព័ត៌មានឈិនមុខវិទ្យុខ្មែរអន្តរជាតិវិយុFM ព្រឹត្តិការណ៍ប្រចាំសប្តាហ៍ តើនៅក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះនោះសូមអស់លោកអ្នកនាងស្ដាប់នាទីសង្ខេបព្រឹត្តិការណ៍ប្រចាំសប្តាហ៍ដែលរៀបចំជូនដោយលេងដេតដូចតទៅជម្រាបសួរលោកនាងដែលកំពុងបើកស្ដាប់ការផ្សាយរបស់វិទ្យុ ក្រោយពីមានការលើកឡើងថារថយន្តប្រើប្រាស់ស្លាកលេខក្រសួងការពិជិតដែលរួមមានខមោនៅបមានច្រើនជាងគេនៅលើដងផ្លូវនោះរដ្ឋមន្ត្រីក្រសួងការពិជិតនិងជាតំណាងរាស្ត្រលោកទៀបាញ់បានច្រានចោលនៃការលើកឡើងទាំងនេះនឹងថាជារឿងមិនពិតជាមួយគ្នានេះលោកទៀបាញ់រដ្ឋមន្ត្រីក្រសួងការពិជិតបានគូបញ្ជាក់ថាច្បាប់បានអនុញ្ញាតឲ្យបុគ្គលដែលបម្រើការងារនៅក្រសួងការពិជិត នឹងក្រសួមហាផ្ទៃអាចប្រើប្រាស់ស្លាកលេខខមោនៅបដូចនេះរដ្ឋាភិបាលមិនចេះតែចាត់វិធានការនោះទេគុណសុភៈរីកាព័ត៌មីនេះរដ្ឋមន្ត្រីក្រសួងការពិជិតនិងជាតំណាងរាស្ត្រលោកទៀបាញ់បានច្រានចោលនឹងការលើកឡើងពីសំណាក់មជ្ឈដ្ឋានមួយចំនួនដែលថារថយន្តប្រើប្រាស់ស្លាកលេខក្រសួងការពិជិតមានច្រើនជាងគេនៅលើដងផ្លូវនៅក្នុងកិច្ចប្រជុំពេញអង្គរដ្ឋសភានៅព្រឹកថ្ងៃទី4ខែធ្នូនេះលោកទៀបាញ់បានថ្លែងថាការលើកឡ
មជ្ឈដ្ឋានមួយចំនួនក៏ដូចជាសមាជិកសភាបានរិះគន់ចំពោះការដែលមានរថយន្តច្រើនប្រើប្រាស់ស្លាកលេខរបស់ក្រសួងការពារជាតិនិងក្រសួងអភិបាលរួមមានដូចជាខមណបោជាដើមកន្លងទៅនេះមជ្ឈដ្ឋានទាំងនោះក៏ធ្លាប់បានស្នើទៅគណៈរដ្ឋមន្ត្រីឲ្យចាត់វិធានការទៅលើរថយន្តដែលប្រើស្លាកលេខខមណនិងណបោផងដែរដែលកន្លងទៅនេះអ្នកប្រើប្រាស់ស្លាកលេខទាំងនោះធ្លាប់ប្រើអំណាចរបស់ខ្លួនទៅលើមន្ត្រីអនុវត្តច្បាប់នៅពេលជួបគ
ในการงี้ในกระทรวงการพิจิตรกระทรวงมหาดไทยอาจตราพระสละเลขคอมโมโนโบโดยเช่นรัฐบาลมันจะแต่จัดวิธีในการดูตีแต่ประเทศที่ส่งตัวประเทศตัวหนึ่งปีปัญหาเนี่ยโดนตรงในการเรียนศิษย์เรียนหนุนนักหรือกลุ่มเรียนปัญหาเจ๊งเจ๊งเดี๋ยวตอนกับผมเป็นนกนงคอมโมโนโบหรือกับพวกที่เราเทียบเรียนตั้งเรียนพอปฏิบัติ เรื่องต้องรบเรื่องจะแย่งเรื่องต้องจะเพี้ยงเรื่องประจะเพี้ยงเรื่องจะดอนเรื่องตัวจะบัดจะมาสั่งหนึ่งงานหน่อยสมมติมาสุด
Yang nak kedai dengan hari rebak kenapas kucit lukam supirat basna awru menteri kesung sa ternakkan nengdek jun pindet langwin tak awal kena kamatika sebab pip jera jop lekuk jeng selak senya komo doa kesung ka pecit jemun penman dan baik kem amin penyatit nerd ngekrawi. ในครั้งเก็บประชุมสภีในทางประธานนิดได้ลูกกำสูพิรัตดำเนินเรื่องประประชังกบาลเรื่องอภิปรึกษาและลูกบันเคยรุ่นมือครึ่งปราศรัยเลขโคมโมให้บังกอครุฑนาจราจรปนตายมันตรายอนุวัตบับมันหินฝืนไอ้บกุลบังกอให้หนุ่ยลอยตัวตายกำลังเป๊ะอ้ำหมกอันตรากุม ជាការកត់សម្គាល់នៃជ្រើសរើសទីមួយហើយដែលលោកទីបាញ់រដ្ឋមន្ត្រីក្រសួងការបរទេសចេញមុខមកបកស្រាយចំពោះការលើកឡើងនេះជុំវិញករណីរជនប្រើប្រាស់ស្លាកលេខក្រសួងការបរទេសមានច្រើនជាងគេនៅលើដងផ្លូវនេះបាទលោកនាយកទីមេត្រីយើងមកបន្តចាប់អារម្មណ៍ពីព្រឹត្តិការណ៍សំខាន់មួយទៀតនៅសប្តាហ៍នេះដែលយើងមកចាប់អារម្មណ៍ពីសេចក្តីព្រៀងច្បាប់ស្តីពីឆ្នាំជូននិងដាក់ឲ្យសភាអនុម័តក្នុងពេលឆាប់ៗនេះសេចក្តីព្រៀងច្បា
ចំនួន 46 មេត្រាបាត់ព័ត៌មានលម្អិតសូមស្ដាប់សាវិសាល គណៈរដ្ឋមន្ត្រីបានបញ្ចប់ការពិនិត្យនិងអនុម័តលើសេចក្តីព្រៀងច្បាប់ស្ដីពីការត្រួតពិនិត្យផលិតផលថ្នាំជក់បន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមុខរដ្ឋាភិបាលកម្ពុជាបានបើកកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីនាថ្ងៃទី5ខែធ្នូនេះសេចក្តីព្រៀងច្បាប់ស្ដីពីការត្រួតពិនិត្យផលិតផលថ្នាំជក់នេះនឹងត្រូវបញ្ជូនទៅរដ្ឋសភាដើម្បីអនុម័តក្នុងពេលឆាប់ៗខាងមុខនេះផងដែរពាក់ព័ន្
ประชีพรอดโดยชีองค์การจลนาดัมเบิลสกปรกพิบกัมพูชี CMH เมื่อเช้ามาโดนประชีพรอดดัมเบิลอาภิวัตหนึ่งซันติพิบ PDP หนึ่งองค์การสกปรกพิบพิภพโลก WHO ได้บานจุมร้อนอเมริกาบังการฉบับสเตปิกาตรวจปีนัดเลอพลัตพอร์ทนำจุร่วมชุมวิ่งนังกาบางเซค้าสลับสับไซต์เซมซิง ได้ปิดพอลปะป้อนในการปราบปรามทนายจุดอลมันเตรริชกาบอมรากาเนตแอมกระทรวงมันติจิจารันในเป็กกันลองบอกลูกมงกุลในยุประเดิมบ้านองค์การจลนาดัมเบิลสกปรกพิบกัมพูชีทลอบบานบัญชีปราบดอลเป็นชื่อวิโยธายุบชนกัมพูชีการสับประบุนพิโรยขนงจมนามยุบชนจำนวนเชียงปีปอนเนะบานสมดมโปอิริรัฐาปิบาลอนุมันฉบับสเตปิกาตรุษเป็นเนตปลัตพอลทนายจุไอบานฉับรหัสดัมเบิลบังการมนุษย์จำนวนปัจจุบันหนึ่งจำนวนกร้อย ปีกรุ่มฮอนไตรสกปรกเศรษฐกิจหนึ่งปาริฐานได้บรรดาโมปิกาปราบปรามทนายจุกัมพูชีคือเชี่ยประเทศไต้หวันกดขนงดับบอลอาเซียนได้ปมิ้นฉบับตรวจพินิจผลิตภัณฑ์ทนายจุ
តែយ៉ាងណាក៏ដោយនាពេលនេះរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចដាក់តែងច្បាប់ស្តីពីការត្រួតពិនិត្យផលិតផលថ្នាំជក់នេះហើយគួររំលឹកថាបើតាមរបាយការណ៍របស់មន្ត្រីអង្គការសុខភាពពិភពលោកប្រចាំកម្ពុជាធ្លាប់បានបញ្ជាក់ថាជារៀងរាល់ឆ្នាំថ្នាំជក់បានសម្លាប់មនុស្សប្រមាណជា 6 លាននាក់នៅលើពិភពលោកនិងអ្នកស្រូបបារីពីគេ 6 ឆ្នាំដុល្លារបើតាមរបាយការណ៍របស់ក្រសួងសុខាភិបាលក៏បានបញ្ជាក់ផងដែរថាក្នុងមួយឆ្នាំកម្ពុជាបានចំណាយប្រាក់ជិត 100 លានដុល្លារសរុបអាមេរិកសម្រាប់ទិញបារីហើយក្នុងមួយថ្ងៃមានមនុស្សជិត 30នាក់បានស្លាប់ដោយសារជំងឺបណ្ដាលមកពីការជក់បារីគូបញ្ជាក់ថាសម្រាប់ខ្លឹមសារសំខាន់ៗនៃសេចក្តីព្រៀងច្បាប់ស្តីពីការត្រួតពិនិត្យផលិតផលថ្នាំជក់នេះគឺមាន13ចំពុកនិង43មាត្រាចំពុកទី1គឺចែងអំពីបទបញ្ញត្តិទូទៅមាន4មា
ចំពោះទី5ចែងអំពីវិធានការការពារបរិយាកាសគ្មានផ្សែងថ្នាំជក់មាន3មេត្រា ចំពោះទី7ចែងអំពីការវិដំឡៃអំពីហានិភ័យការតាមដានត្រួតពិនិត្យការវិដំឡៃនិងការសិក្សាស្រាវជ្រាវមាន3មេត្រាចំពោះទី8ចែងអំពីការផ្តល់ព័ត៌មានការលើកកម្ពស់ការយល់ដឹងនិងការចូលរួមរបស់សាធារណជនមាន5មេត្រាចំពោះទី9ចែងអំពីគោលនយោបាយពន្ធលើផលិតផលថ្នាំជក់មាន2មេត្រាចំពោះទី10ចែងអំពីអធិការកិច្ចផលិតផលថ្នាំជក់មាន8មេត្រា ចំពោះទី13ចែងអំពីអន្តរបញ្ញត្តិមានមួយមេត្រានិងចំពោះទី13អវសានបញ្ញត្តិមានមួយមេត្រាបាទឥឡូវនេះជាទីមេត្រីយើងមកបន្តចាប់អារម្មណ៍ពីព្រឹត្តិការណ៍សំខាន់មួយទៀតនៅក្នុងសប្តាហ៍នេះដែលយើងមកចាប់អារម្មណ៍ពីលោកហ៊ុនសែនលើកពីទូនាទីតំណាងរាស្ត្រខណៈបកប្រឆាំងចូលរួមវេទិការាស្ត្រនិងតំណាងរាស្ត្រលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិបានចូលរួមនៅក្នុងកម្មវិធីវេទិការាស្ត្រនិងតំណាងរាស្ត្រសួរសុខទ
ដែលបានចូលរួមចំណែកក្នុងការបោះឆ្នោតជ្រើសតាំងសមាជិកសភាសង្គ្រោះជាតិចុះជួបជាមួយផងដែរកន្លងមកលោកកឹមសុខាបានបង្ហោះនៅក្នុងបណ្ដាញសង្គម ដំណាងរាជគណៈបក្សសង្គ្រោះជាតិនៅតែបន្តធ្វើសកម្មភាពរបស់ខ្លួនយ៉ាងសកម្មនិងភ្ជាប់ទំនាក់ទំនងដោយផ្ទាល់ជាមួយប្រជាប្រដ្ឋនៅមូលដ្ឋានកាលពីពេលកន្លងទៅថ្មីៗនេះលោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាក៏ធ្លាប់បានប្រកាសក្នុងនាមជាអនុប្រធានសភាចូលគំភ្លេចពីតួនាទីរបស់ខ្លួនតួនាទីរបស់ខ្លួនគឺអ្នកសម្របសម្រួលប្រមូលប្រធានក្រុមដំណាងរាជមកពិភាក្សាលើកពីបញ្ហាហើយក្រោយមកយកមតិទាំងនោះពិភាក
ាញ់ចំពោះទៅលោកកឹមសុខាជាអនុប្រធានទី1រដ្ឋសភាឆេងសូរិយារីកាប៉ូដមីនីកម្មវិធីវេទិកានេះនឹងតំណាងរាស្ត្រសុខសុខទុកប្រជាពលរដ្ឋរបស់លោកកឹមសុខាដែលជាអនុប្រធានទី1នៃរដ្ឋសភាបានចាប់ផ្ដើមប្រមាណជាជាង1សប្ដាហ៍មកហើយបកិនមកដល់ថ្ងៃទី6ធ្នូសម្រាប់កម្មវិធីនៅថ្ងៃទី6ធ្នូលោកកឹមសុខាបានចូលរួមនៅក្នុងកម្មវិធីវេទិកានេះនឹងតំណាងរាស្ត្រសុខសុខទុកប្រជាពលរដ្ឋនៅខេត្តស្វាយរៀងនៅថ្ងៃអាទិត្យទី7ខែធ្នូនៅខេត្តក្រចេះក្រៅពីវត្តមានរបស់លោកកឹមសុខាក៏មានវត្តមានរបស់លោកសំរៀងស៊ីដែលជាប្រធានគណៈបក្សសង្គ្រោះជាតិចុះជួបជាមួយផងដែរកាលពីពេលថ្មីកន្លងមកនេះលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាក៏ធ្លាប់បានប្រកាសថាក្នុងនាមជាអនុប្រធានសភាប្រធានសភាចូលគំ plex ពីទូនីតិរបស់ខ្លួនទូនីតិរបស់ខ្លួនគឺជាអ្នកសម្របសម្រួលនិងប្រមូលប្រធានក្រុមតំណាងរាស្ត្រមកពិភាក្សានិងលើកពីបញ្ហាហើយក្រោយមកយកមតិទាំងនោះមកពិភាក្សាជាមួយនឹងនាយករដ្ឋមន្ត្រីយ៉ាងទៅនេះជាការបង្កើតនូវវប្បធម៌សន្តិភាពជំនួសឲ្យការដើរជេរគ្នាតាមចៅផ្លូវឬក៏ទៅស្រែកទៅប្រមាណថ្ងៃនេះខ្ញុំលើដែរតែស្រែកពីតាណាណោះមកស្រែកចុះប៉ុន្តែស្រែកកោរបៀបតែលោអាសំឡេងពេលច្រើននោះវាបុកទម្លាក់អំភ្លេចទួនាទីតែឲ្យយើងធ្វើអនុប្រធានសភាធ្វើប្រធានសភាគឺជាអ្នកតំណមូលរវាងបណ្ដាអ្នកតំណាងរាមិនមែនឲ្យណែដើរទៅជាគេទេចង់ប្រយោជន៍របស់លើបញ្ហាអីតាមរយៈប្រធានក្រុមតំណាងរានោះមកហើយប្រធានក្រុមតំណាងរាយកមកទៅជែកជាមួយនាយករដ្ឋមន្ត្រីឬទៅជែកជាមួយប្រធានក្រុមតំណាងរារបស់គណៈបកប្រជាជនមកនិយាយចឹងមិនមែនបិទសិទ្ធទេ
tu bay chỉ lục hôn san mình chỉ ở trong chư một hai chín năm bàn tay biển đi bàn bàn chư phu tử lục cầm sắc hạ đại chiên được protein từ mười robot sấp phì, giang nạc đại lục hôn san có bàn mình chỉ thay dương chẳng bắt trời tạm đan càng nghĩ robot đầm nàng rì bàn miền bàn hà với cả láng trời lượng dục bàn hà tiếng lưu mọc phì xa khnien được nồng robot sấp phì mình men đào chế khnien tạm ti xa thì ra nạn nụ tê ni mình men chỉ vào bát thô san tân khnien robot cầm đầm nàng rì lại lục hôn san mang lực lang bàn ni được nồng ác cang cho rum chạy sinh nhà bắt đo cầm nít san mọc phì vị trí than khmai chấm nón thay praman chỉ pi pòn nè cà pi prắc thay ti bốn khai thnu con long mà đi có vấn đề dương từ tam đại từ mưa đại dễ kia ta san thì đi bàn đo từ bên bậc cát chỉ tam là biết xây gì nè cái hơi dễ nó không được phía mới có mình dưới sông tam tam thiên là cả bảo man cái lô hơn mấy cái hơn tương tự vòng ban chế kia nó teo vào ban gì đấy cái nông pê đây mê mê đấy cái bông đồng bắp và căn bắp và thoa san thì đi thế nè xây tiếp từ hướng xây thì đi thế nên nó phía xa kia tổng tới là không được phía chỗ tới thà lấy nó cứ tha quan tâm mà na nhưng mà tôi coi chỉ là nông vườn đôi kia đi แต่ต้องตระหนักตัวนิติระบาดดำนางเรียนนี้กันลองมาลูกกำศข้างกับบ้านบางห้องและขนมบันไดสังคมเฟซบุ๊กระบาดโลกแท้ขนมเนียมจีดดำนางเรียนมีนพิรกิจใบยางกือตีมวยจีเนตทวีฉบับอนุมัติฉบับตีปีจีเนตตามด้านเมื่อการอนุวัติฉบับระบาดรัฐาภิบาลหนึ่งตีใบจีเนตการเปียพอลประโยชน์ประชีพรสจะสู่สกตุกประชีพรสจีการก็สมกอลยงตามระบายการอังเกตสเพียหนึ่งดำนางเรียนนิติการตีบุญไข่กัญญาชนะปีปอนประบายมีถนาปีปอนอับใบระบาดองค์การคอนเฟรย์บ้านบางห้างอย่างดังท่าดำนางเรียนได้ จกขนงมูลฐานบานจรานจึงเก้คือมีนดำนางเรียบใบกระนาปะดำมีนอาสนะในขนงรอสเพียขนงจำนำดำนางเรียบแต่บานโจจรานจึงเก้คือดำนางเรียบมอปีกระนาปะประจิจนกัมพูชีขนงลูกคือกระนาปะประจิจนกัมพูชีมีนปรามรุกมอปีกระนาปะสถิตมนุมีนใบรุกหนึ่งกระนาปะซอมเรียงซีมีนจำนวนปีรุกจานิขยมสมกุลเลยได้ดับบานดิบจอมเนตี้สังขัยประตกาประจำสัปดาห์ในที่นี้ประติการนโยบายเศรษฐกิจหนึ่งสังคมมีนสายจูนเรียงรอดไงในขนงกัมพูชีปอดมีน เปิดจับปีมองประมุยดอมมองประปีเปิดไงจับปีมองดอกปีดอมมองประปีหยุบวัดชิวขมายอันตรายจิตวิโยแอบอ๋มปอดบินเชียงมุกอ๋อสันแซ่ฉันมีกำลังสร้างซองอากาศดอกทมในมรดกนี่ห้องสวยยังไม่ได้ฮ่าลีอ๋อปองแต่อากาศลุ่ยเต่าแต่ผาซีมองอกไงฮะซีมองอ๋อ สิมองโอคงนาพิบหลอกอปิโฮสิงกบสิมองโอสัวเปอร์ใส่ลิบใบหักแนงลีอ๋อหึงวัมซัมแนงเป้คายเลยกะตีหอลีอ๋อมังพกสิมีกาสังซองลีบอลลือโอเคขยมเชื่อยกสิมองโอดฮ่าลีอ๋อน่าเชื่อว่าตอกสิมองโอดกุนเพียบจนนัทนะเล็กมุยบัดยกแก ปัจจุบันการวิธีสอบรสทอจิจารันตรบานเรียบจอมล่างคอปลายปีคเนียดอยคลาบานบรรจังก้นคลาบังกาจีกาประกมดนตรีนังกาสำได้ศิลปะจิจารันดับใบประมอลทาริกาจุยดาวจนไกรกรอขวักคาจิดามปนตายเอาไว้ได้กูเอาทับสมกลนุคือเพชรชาในเนียเรียบจอมการวิธีสอบรสทอจีกาปุ้ยประดามหนึ่งเรียบจอมล่างดอยจุบวัยตากระตาไว้คลาดได้ถือเอาจุบวัยสมัยปัจจุบันในยมเรียบจอมการวิธีสอบรสทอหายทาตากาจูรุมนี้บ้านจุย อวัยคลาดอสังคมจีบรรทออสมอหลุนเนียงสตาบันโจกาได้เรียบจอมจุนได้เรียมจำลังโดยต่อตือการวิธีสับประสทอจีการวิธีมวยได้เรียบจำลังดับใบไรอังเกียถาบิกาปีสับประสจุนยินีดับใบรวมจำนายจูแต่ดาวประจิจุนไกรกรอกุมากรีก็โดยจีเนจุงือได้เมียนกาฝักหาถาบิกาจีดำ ปัจจุบันการเมืองที่สับประรดทอจิจารันเติบบานเรียบจำหลังเอาไว้แต่จะกล่าวกับสมกรุ้งยึงคืนแท้เนี่ยเรียบจำการเมืองที่สับประรดทอเพชรจารันเติบบานเรียบจำโดยจุบวัยอยู่จนคืนครั้งนิสิตในสกอบิเชลัยภูมิพนุปิงบานปรับไอ้ดังแท้โดยสารแต่อยู่จนจังมีตำแหน่งตำนองอ้อในขนมสังกุ้มหาอยู่จนจังช่วยประเทศเอาเมียนกะอภิวัตโดยเฉลี่ยเติบอยู่วัยเพชรจารันบังคับเอเมียนการเมืองที่สับประรดทอการที่สับประรดทอเนี่ยเป็นปัจจุบันเพชรจารัน เรียบจำหลังโดยอยู่จนคืออยู่จนจองเมียนตำแหน่งตำนองเราเวียงคเนียนคเนียหนึ่งจังช่วยจุ่มรุ่นอยู่จนแจช่วยสหการคเนียสังการช่วยอภิวัตน์สังกรมอยู่เมียนเพียบริจมรันฉับหักมายางมินเทียบบานเชียอยู่จนเรียบจำกรรมที่สับรัฐทบแบบนี้หลังคือโดยซาไม่เรียงเกียร์สหการปีสับรัฐจนเนียนเนียตุเตียงประเทศหนึ่งสับรัฐจนกราประเทศของแด มาช่วยการบรรทอนเพียบไกลกาเนี่ยเปียปัจจุบันคือโดยอุตหะคืออาจยิงโยธาวิกาได้ประมูลคือสำหรับจนเนียเนี้ยจะช่วยกดกองเนี่ยจึงมือได้สมะเชียบานลมตีเป็ดได้กดเมียนจิวเพียบฟักฮัทหนึ่งก็มากำเพรียนอตาลำบังหนึ่งแคดมวยจำนวน
bạn dù chuyến quân chiến miền tuần đi sầm khán nè nông sầm cấm cứ tiếp tâm đôi chia cứ chia cầm năng cho co mùi lo sầm khán để mình ai khóa bàn làm bờ tây nhìn mùi nhìn mùi cứ bờ sân chia dù chuyến mình cho số kia cứ bờ tây nâng co mình miền tiệp đi chìm ran chập là đại với chen miền này tha cam chi sập rọ thôi cứ bằng cơn ao dù chuyến che sầm lạnh sầm cấm che chua sầm cấm che sạ ca kia đồng bay chui phồng rừng nâng phồng rị nâng áp vót bờ tây chia được miền tiệp đi chìm ran chập là chỉ cá bật nè ការចូលរួមសកម្មភាពសង្គមតាមរយៈកម្មវិធីសប្បុរសធម៌បែបនេះមិនត្រឹមតែធ្វើឲ្យយុវវ័យបានជួយដល់ប្រជាជនក្រីក្រប៉ុណ្ណោះទេតែវាក៏ជាឱកាសសម្រាប់ឲ្យគេបានសិក្សារៀនសូត្រនៅការងារនៅក្នុងសង្គមដែលកន្លងមកពួកគេមិនធ្លាប់ជួបប្រទះយុវជនសម្បល់ស្រអែមស្រស់ឈ្មោះកែដាវិនជាអតីតនិស្សិតនៃវិទ្យាស្ថានបច្ចេកវិទ្យានៃកម្ពុជាបានប្រាប់ឲ្យដឹងទាំងទឹកមុខញញឹមស្រស់ស្រាយថាការរៀបចំឲ្យមាននៅកម្មវិធីសប្បុរសធម៌គឺជាការចូលរួមរបស់យុវជនក្នុងការងារសង្គមដោយខ្លួនឯងនិងបំផុសឲ្យយុវជនទាំងអស់មានការចាប់អារម្មណ៍ពីកិច្ចការសង្គមព្រោះថាយុវជនគឺជាទំពាំងស្នងឬស្សីចំពោះមូលហេតុដែលខ្ញុំយល់ឃើញចំពោះការរៀបចំកម្មវិធីសប្បុរសធម៌របស់យុវជនសប្តាហ៍នេះគឺខ្ញុំយល់ថាវាអាចចែកជាពីរគឺទី1គឺយុវជនគាត់ចង់ចាប់ផ្ដើមធ្វើការងារដោយខ្លួនឯងនិងទី2គឺពួកគាត់ចង់ឲ្យបំផុសឲ្យយុវជនទាំងអស់គ្នាធ្វើការចូលរួមគ្នាជាយុវជនវាថាពួកគាត់ចង់ចាប់ផ្ដើមចូលរួមការងារសង្គមជាពីខ្លួនគាត់ហើយគាត់ក៏ចង់ប្រមូលមតិរបស់គាត់ដើម្បីចូលរួមការងារសង្គមដែរហើយបើនិយាយពីអត្ថប្រយោជន៍របស់យុវជនក្នុងសង្គមវិញគឺអាចនិយាយបានថាយុវជនគឺជាតំណាងស្នងរាស្រីដូច្នេះបើសិនពួកគាត់អាចសហការគ្នាអាចធ្វើការងាររួមគ្នាអាចមានចិត្តសប្បុរសចូលរួមជួយតិចក្តីច្រើនក្តីតែវាជាសម្ដានចិត្តរបស់ពួកគាត់ប៉ុន្តែយើងសង្កេតឃើញថាបើសិនពួកគាត់ធ្វើបានសហការគ្នាបានល្អលទ្ធផលរបស់ពួកគាត់មិនមែនតិចតួចទេគឺពួកគាត់អាចជួយមនុស្សបានច្រើនខុសពីការធ្វើតែម្នាក់ឯងយុវជននាពេលបច្ចុប្បន្ននេះគឺមានចំណេះដឹងច្រើនតាក់ទងទៅនឹងសង្គមពួកគេបានរួបរួមគ្នាជាបណ្ដាញដើម្បីរៀបចំនូវកម្មវិធីជួយដល់សង្គមម្យ៉ាងទៀតយុវជនអាចធ្វើការផ្លាស់ប្ដូរនៅអ្វីៗដែលចាស់គំរិលឲ្យក្លាយទៅជារបស់ថ្មីមួយបានគោបញ្ជាក់ថាកម្មវិធីសប្បុរសធម៌ជាច្រើនត្រូវបានរៀបចំឡើងក្នុងរូបភាពខុសប្លែកពីគ្នាដើម្បីជាការតេទៀងសប្បុរសជនដូចជាកម្មវិធីខ្លះមានការលក់ដូរនៅចំណីអាហារសម្ភារៈហើយខ្លះទៀតបង្កើតជាការប្រគំតន្ត្រីនិងការបញ្ចាំងនៅខ្សែភាពយន្តជាដើមបើយើងក្រឡេកទៅមើលការពីសម័យមុនវិញតើការរៀបចំកម្មវិធីសប្បុរសធម៌ជាការនិយមរបស់យុវវ័យដែរឬទេសម្រាប់លោកនប់សុខាសាស្ត្រាចារ្យនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញបានមានប្រសាសន៍ឲ្យដឹងថាគ្មាននោះទេនៅសកម្មភាពបែបនេះលោកទើបតែសង្កេតឃើញមាននៅប្រមាណ2-3ឆ្នាំនេះតែប៉ុណ្ណោះពីសប្បុរសធម៌នេះឯងវាជាអំពើល្អហើយដល់រឿងហ្នឹងរៀបចំដោយយុវជនគឺថាវាជាការមួយដែលធ្វើឲ្យយុវជនហ្នឹងឯងបានរៀបចំសង្គមហ្នឹងឲ្យវាល្អល្អយ៉ាងម៉េចល្អនៅត្រង់ថាយុវជនយើងសពថ្ងៃយើងមានការអប់រំច្រើនណាស់មិនចឹងអប់រំតាមបែបតាមអីអីហោហែហើយដល់រឿងដែលយុវជនដែលកំពុងធ្វើហ្នឹងវាជារឿងសប្បុរសធម៌មានន័យថាយុវជនបានចូលរួមនៅក្នុងសកម្មភាពល្អៗក្នុងសង្គមมันជាការដែលប្រសើរផុតពីមុនមកនិយាយវិញឆ្ងាយពីជំនាន់ខ្ញុំរៀនអត់មានទេណាអត់មានកម្មវិធីអញ្ចឹងទេអញ្ចឹងខ្ញុំសង្កេតឃើញចុងក្រោយនេះប្រហែលឆ្នាំ2-3ឆ្នាំនេះមានកម្មវិធីសប្បុរសធម៌ដែលរៀបចំដោយយុវជនហ្នឹងអញ្ចឹងនិយាយខ្លីមកថាមានទៅតែមានប្រហែលឆ្នាំចុងក្រោយហ្នឹងទេជាក់ស្ដែងនៅតាមសាកលវិទ្យាល័យមួយចំនួនសិស្សនិស្សិតក៏ដូចជាយុវវ័យបានមូលមតិគ្នារៀបចំកម្មវិធីសប្បុរសធម៌ឡើងដោយពួកគេគិតថានេះជាទង្វើល្អដែលពួកគេអាចជួយដល់ការងារសង្គមព្រោះពួកគេយល់ថាយុវជនគឺជាកម្លាំងចលករនៅក្នុងសង្គមដែលមិនអាចខ្វះបានក្នុងការជួយអភិវឌ្ឍសង្គមឲ្យកាន់តែមានភាពរីកចម្រើនយ៉ាងណាមិញការរៀបចំកម្មវិធីសប្បុរសធម៌បែបនេះបានធ្វើឲ្យយុវវ័យបានរៀនពីការទំនាក់ទំនងគ្នាហើយក៏ទទួលបានភាពសប្បាយរីករាយផងដែរចា៎នាងខ្ញុំសូមអរគុណចម្រើនដែលបានរៀបចំជូនបទចកានៅក្នុងសប្តាហ៍នេះព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOF M វត្តមានរបស់ខ្ញុំដើម្បីមនុស្សគ្រប់គ្នាខ្ញុំតែងមានវត្តមានក្នុងសកម្មភាពមនុស្សធម៌ខ្ញុំគឺទឹកពិសាគុណភាពអូរ៉ាល់អោរ៉ាល់គឺជាទឹកពិសាដែលមានគុណភាពអោរ៉ាល់គឺជាជម្រើសដ៏ប្រសើរដើម្បីសុខភាពនិងអារម្មណ៍ស្រស់ថ្លារីករាយជាមួយអោរ៉ាល់គ្រប់វ័យគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាពិសាទឹកបរិសុទ្ធអោរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌
đại sa cam vị thi bộ đàm miên bán khất chất một đào tì bên chọc háo nhưng khi ông xôm sang khai chun bộ đàm miên sầm khăn lang bình bà rồng mẹ bán slap phim phim nâng nâng cần lái nâng pin nẹt xây tiệt bàn rồng được bút ngôn sáu bàn tua bị khăn cầm phơi một cấm bàn bàn nhựa lưỡi chun rồng cuốn nơi chấm nơi xa pê xế nông khăn miên chơi cả bị giúp thay ngày tì bấm pi khai thnu nơi chân nam pi pon đập ram khai mục đi mình chạm đồ sạc cam mà phep cầm chặt miên campuchia hai cả thái xì mạ nâng bằng can tùm hôm tây đây khăn ông cả bao sầm ăn miên nâng cọp dịch tập hoan mình tuần phu đó tới chieng pi rồi km cờ la sầm rạp chân nam pi pon đập buồn đi cất trầm khai với cá xì mạ bàn bao sầm ăn miên nâng cọp dịch tập hoan mình tuần phu lơ tây đây tùm hôm chieng cả sấp km cờ la lúc ông sầm át bà thiên phân hại bà chạy kết thúc sớp ông kê rô bò ông ca lì kà đô bàn ảnh ảnh thà kà cổ rộp sạch mình nô nư bà tế Campuchia khăn nông chân năm bì bồn đập bồn ní cư miên ca vị vốt tơ tam nử dụ bái khăn nạp bê đài nử dụ bái nử khăn nông bà tế miên thiếp tàn tấn kà cổ rộp sạch mình nô có thể lệ chốt giang thun thường ngộ đài đòi lại bà lạc cô mình nẹ thật bàn sàn tụt Campuchia bà chăm bà tế Malaysia bàn chùi xung cướp bì tục nì sạp thầy nì bà dương tam lì khất rà bò xung đạch bà ảnh nốt nà rô đòm à rôn rẻ xe mấy ai chạy kia rì chật tụt Campuchia bà chăm bà tế Malaysia kà bì thay ngày tì buôn khai thân nụ tam ca chốc sai rà bò bàn đàn xa bà đà miên BBC bà nè đăng thà mà nụ bà màn chìa chật sập nẹ bàn xa lạp bạch bông chì vất bàn tùa bì tục đặc bộ kê bàn lịch kào bê chạy chanh bì cầm bông phè al mà hà bà tê dà mên tục nít trạc bàn lịch kào bì thay ngày sau đài xa tài miên kshol nâng rà lột lăng bê châm nay ai phía tràn này mà nụ nơ lưu tục đài lịch cư chì chôn chết ế châu bì cụ bình chạy thà krom chôn châm nạ sọc đài chạy chanh tam tục tiền bà thoi bà thà ní cư đâm bây xoay rô càng nghiên nâng chì vất rù nớt đài lò bà xa chinh môn bộ kê thư đầm nái khăn ngô đáu chú tơ đầm bọn mạch châm bộ bia rư cò đầm bọn ở rộp chỉ riêng rồi chân nắm miên chôn châm nạ sọc mình tích nẹ tế bàn sạp đòi xa tài ca thư đầm nái tam tuốc tiên bà thoi bà thán đầm bây ảnh cổ rộp bộ kê nơi bình khẳng mục chôn phía khuôn xí ri bàn càng lang chì bàn tò bàn tốt bì mùi chân nắm tờ mùi chân nắm đòi xa tài châm lùa chỉ mùi ca càng làng nây nẹ phía khuôn càng tài tràn ní ông ca xa hạ bà chì chết bàn chân xì kết ách ông bìu níu muối ai bàn đà bà tế đá tây tờ tù dốc bù kê giang tịch nát đọc bàm bây mờ nẹ khăn nông muối bà tế Bố đồ mình rõ hả? Bàn lộ, mình nè khăn nông vật chủ khám ai ổn trả chết vì dô ạp âm cảm vị thị bộ đàm miên được bảo vật chủ yếu FM ban một đào tì bên chọc hái nên khi nhung xô mà côn chấm bộ phe cái đấy phía bờ bảo lục nền nơi khung ca tam đan sắp giang tiền tốt nơi cặp sai được bảo chính khi nhung xô mình chạy thà cào pika đập tam rồi lục thiệt đặc cá lục nè cả ai xoay rồi bộ đàm miên mình tham tam rồi cái hạ tâm bộ được bảo chính khi nhung đài miên asai than www.vayofm.com khả năng nên khi nhung ôn sọc lá để tiếp trong cảm vị thị rùm tiền sa hạ cái đấy nên cảm vị thị bộ đàm miên từng ó xô mà côn nâng xô chấm điệp lìa วิธีปอดมีนอัปทามดอยพี่มองโอดมีมัดพญาบัญจักพิกุลนภีปิสาตึกบอร์สต์เอารัลร่วมกำลังคณีดำใบมนุษย์สะทอีซีคอมจิบไนท์มุยในสหกรมรบแน่